ស្នេហ៍យើងពូជយើងពុទ្ធផលយើងក្រោកឈរឡើងខ្មែរអើយគ្រប់អង្គាបោះឆ្នោតឲ្យចំផ្ដល់អំណាចជូនប្រជាដើម្បីកម្ពុជាជីវភាពរុងរឿង។ ជាបឋមសូមគោរពឯកឧត្តមលោករីអ្នកតំណាងរាស្ត្រមណ្ឌលខេត្តក្រចេះមកពីគណៈបកសំរងស៊ី ឯកឧត្តមគុជមូលីអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ធំរបស់គណៈបកហ៊ុនស៊ិនប៉ិច ឯកឧត្តមសៃរនីអ្នកតំណាងរាស្ត្រមណ្ឌលព្រៃវែងគណៈបកនរោត្តមរណរដ្ឋ ឯកឧត្តមញ៉ែមពុញរិទ្ធអ្នកតំណាងរាស្ត្រមណ្ឌលព្រៃវែងគណៈបកសិទ្ធិមនុស្ស លោកកុយហួតប្រធានមន្ទីរកសិកម្មខេត្តក្រចេះ លោកនុកចន្ទធីប្រធានមន្ទីរបរិស្ថានខេត្តក្រចេះ លោកហងចន្ទឌីអភិបាលរងស្រុកឆ្លង លោកសួនបន្ទឿនអ្នកសម្របសម្រួលកម្មវិធីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា និងលោកឈុតវុធីនាយកអង្គការការពារធនធានធម្មជាតិ ហើយនឹងសូមគោរពដល់ភ្ញៀវអន្តរជាតិដែលបានជើញចូលរួមក្នុងទីនេះ ហើយនឹងសូមគោរពដល់បងប្អូនមីមីងពុកម៉ែទាំងអស់ដែលបានជើញចូលរួមក្នុងវេទិកាសិទ្ធិមនុស្សនៅក្នុងវត្តពលវ័នសាលាឃុំព្រែកភូមិព្រែកចម្លាក់ឃុំកញ្ចរយើងនេះ។ ជាទីគោរព